ធីរ៉ាដូចជាហាត់នៅក្លឹបបដាល់អេប៊ូថងនេះហ៎បងប្អូនពូឃើញដូចជាហាត់នៅក្លឹបបដាល់អេប៊ូថងទៅឯងឃើញដូចលោកគ្រូអេប៊ូថងគាត់គាត់គាត់នេះដែរគាត់គាត់ដឹកនាំទៅដែរក្នុងពេលហ្នឹងអឺបាទឥឡូវយើងបញ្ចប់រឿងធឿនធីរ៉ាជាមួយនឹងប្រាក់រង្វាន់ហើយប្រាក់រង្វាន់ច្រើនទៀត1លានបាតលុយលុយច្រើនណាតែសង្ឃឹមថាប្រាក់រង្វាន់ហ្នឹងគណៈកម្មការរៀបចំធ្វើម៉េចសម័យខ្លួនដោយធឿនធីរ៉ាហ្នឹងធ្វើម៉េចក៏គួរតែផ្ដល់ឲ្យគាត់ឲ្យបានសមរម្យផងអានេះខ្ញុំនិយាយក្នុងការ live អញ្ចឹងកុំឲ្យលឺវាដូចគេហៅថាវាដូចជាចរន្តលឺតែអញ្ចឹងលឺតែថាប្រាក់រង្វាន់ដែលកីឡាករឡើងវាយតម្លៃខ្លួនដែលកីឡាករឡើងវាយឧទាហរណ៍ថាបាន2លានអីចឹងទៅចុះមកដល់សល់50ម៉ឺនកាត់គ្នាអស់រលេងហ្មងអញ្ចឹងឥឡូវនៅរំពឹងថាប្រាក់រង្វាន់នៅក្នុងកម្មវិធីថៃ Fight ដែលធឿនធីរ៉ាយកឈ្នះទៅលើជើងខ្លាំងស្រុកថៃសាយុកជាមួយនឹងប្រាក់រង្វាន់1លានបាតហ្នឹងសង្ឃឹមថាអាចនឹងខាងរៀបចំក្រុមការងារដែលក្រុមការងារគុណខ្មែរដែលបញ្ជូនសាយុកទៅហ្នឹងអធ្វើម៉េចឲ្យសម័យខ្លួនគ្នានឹងទទួលបានឲ្យសមរម្យផងខ្ញុំនិយាយមែនណាខ្ញុំមិនដែលឃើញកីឡាករគុណខ្មែរនៅស្រុកខ្មែរយើងមួយណាដែលមានជីវភាពល្អប្រសើរមកកម្រមានណាគឺកម្រខ្ញុំនិយាយហ៊ានហ៊ាននិយាយចឹងមកហើយគុណខ្មែរអ្នកខ្លះពងឲ្យវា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 យល្បីល្បីអញ្ចឹងឈប់វាយតែមួយឆ្នាំគឺអត់គឺទាត់ខ្យល់ហ្មងឧទាហរណ៍មានដូចនិយាយទៅគឺកន្លងមកច្រើនហើយជើងខ្លាំងសេរីចាស់ចាស់ហ្នឹងចៅជែកអង្គលឹកវិបុលនូននូនភិរមសែនសូរិយាស្អីក្រាក់សំផស្សយើងសសេរីជើងចាស់ហ្នឹងអញ្ចឹងបានថាចុះហេតុអីបានកលេចយើងទៅកលេចទៅមើលគុណខ្មែរនៅថៃហេតុអីបានកីឡាករគេឡើងវាយឡើងវាយនៅប៉ុស្តិ៍ឡើងមកប្រកួតហេតុអីបានគេសល់លុយសល់កាក់អីគេវាយតែមួយឆ្នាំគេមានជីវភាពជួយគ្រួសារគេអ្នកខ្លះវាយមកប្រកួតបើវាយចំដូចប៉ុស្តិ៍3ប៉ុស្តិ៍7បើចំអាពៀនណាហ្នឹងមានឡានឲ្យទៀតដូច Mitsubishi អូគេឧបត្ថម្ភឲ្យទៀតបើពៀនណាពៀនខ្សែក្រវ៉ាត់ធំវិញតែយើងវាអត់ណាវាយបែកមុខបែកមាត់លះបង់វាអត់សមនឹងតម្លៃខ្លួនពួកគាត់សោះហ្មងពេលខ្លះអាណិតគាត់មែនខ្ញុំឃើញគាត់រត់តាមផ្លូវរត់អីរត់យកកម្លាំងពេលដែលគាត់ហាត់អីហើយសួរតែគាត់មានប្រាក់ខែអត់មានទេគឺរំពឹងលើ sponsor រំពឹងលើតម្លៃខ្លួនពេលឡើងវាយម្ដងម្ដងហ្នឹងឯងពេលខ្លះអើខាងក្លឹបដែលគាត់ហាត់នឹងរៀបចំឲ្យគាត់ឡើងវាយទៅ20000 2 25000បាត25000បាតក៏250,000បាតរាយ10រយពាន់ម៉ឺនសែន250,000បាតមិនមែន1លានទេប៉ុន្តែទោះបីជាមិនមែន1លានបាតក៏ដោយក៏ធ្វើម៉េចនឹងឲ្យឲ្យគ្នាបានន័យថាបានតម្លៃខ្លួនឲ្យវាសមរម្យផងមែនណាបងប្អូនកុំឲ្យអាឡើងវាយបែកមុខបែកមាត់ឲ្យបានតម្លៃខ្លួនអាឈ្នះឲ្យមកចុះឧទាហរណ៍ថាបាន2លានចុះមកកាត់អស់លលេងសល់50ម៉ឺនអូធ្វើចឹងងាប់ហើយងាប់ហ្មងគុណខ្មែរហើយសួរជីវភាពកីឡាករមានពីណាពីណាមួយដែលប្រសើរទេអត់មានទេគុណខ្មែរយើងសួរកីឡាគេមានអ្នកណាមួយដែលថាជីមិនបាច់និយាយដល់500ចិត្តទេនិយាយត្រឹមតែលំបាក់ឡានធ្វើ4 5ម៉ឺនទៅបានហើយវាពិបាកណាដោយសារតែអញ្ចឹងពូរឿងវាការពិតអញ្ចឹងវាត្រូវតែនិយាយឲ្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 យនេះហ្មងឲ្យដឹងហ្មងមិនមែនថាលើកតម្កើងគេទេប៉ុន្តែយើងប្រៀបធៀបថៃគេវាយគិតមើលមើលឡើងវាយប៉ុស្ប៉ុស្3ប៉ុស្5ប៉ុស្7ម្ដងប្រហែលតម្លៃខ្លួនចុះមកគឺដឹងតែលុយអត់បាត់ទេអាហ្នឹងកម្លាំងចិត្តរបស់កីឡាករដែលគាត់ចង់បានណាអេត្រូវតែនិយាយបើសិនជាពិភពលោកនេះមិនទទួលយកការពិតមិនទទួលយកការនិយាយស្មោះត្រង់អាហ្នឹងទៅតាមហ្នឹងមិនចឹងបងប្អូន2សែនអូ250,000បាតហ្នឹងហើយហ្នឹងហើយខ្ញុំសូមកែតម្រូវផងប្រាក់រង្វាន់250,000 250,000បាតរាយ10រយពាន់ម៉ឺនសែន250,000បាតអរគុណអរគុណប្រាក់រង្វាន់250,000បាត មួយសែនវា100000អញ្ចឹង2សែនវា200,000 205,000និយាយខ្លីទៅ205,000បាតក្រែលដែរណាមែនទេក្រែលដែរណាអាហ្នឹងគាត់ថាប្រាក់រង្វាន់សម្រាប់ពៀនទេណាជននៅលុយឧបត្ថម្ភជននៅលុយឧបត្ថម្ភហើយមួយទៀតខ្ញុំគ្រប់ត្រូលដែរពូសំដីរបស់ពូផៃវណ្ណៈគាត់និយាយគាត់ថាក្រុមហ៊ុនមួយចំនួនកុំឆ្លៀតពេលនឹងទៅឧបត្ថម្ភស្រាបៀធ្វើអីឧបត្ថម្ភលុយហ្មងទៅឧបត្ថម្ភសម្ភារៈដូចម៉ូតូដូចអីទៅបើថាអាចទេអាឧបត្ថម្ភឡានហ្មងទៅឬក៏ម៉ូតូជាយានជំនិះឲ្យគាត់ជិះទៅសំខាន់ឧបត្ថម្ភលុយទៅដល់ពេលក្រុមហ៊ុនលេងឧបត្ថម្ភស្រាបៀឡើង50កេស100កេសអញ្ចឹងវាដូចជាលើកទឹកចិត្តឲ្យកីឡាករនឹងផឹកឲ្យផឹកដល់ពេលទៅផឹកមានបានហាត់មានបានលបលយកស្អីឧទាហរណ៍ថាឥឡូវធឿនធីរ៉ាមានក្រុមហ៊ុនស្រាបៀឧបត្ថម្ភ50កេសឬ100កេសអាយកមកមិនផឹកចូលជ័យជំនះហើយ3ថ្ងៃដាក់ដាក់ថ្ងៃឡើងដាក់ថ្ងៃឡើងដាក់3ខែក្រោយមានអីទៀតមានវាយការទៀតដោះបាពុះស្អុយអានឹងហើយអញ្ចឹងបានថាក្រុមហ៊ុនដែលចង់ឧបត្ថម្ភមិនកុំឧបត្ថម្ភស្រាបៀឧបត្ថម្ភលុយហ្មងទៅកុំដោយសារតែចង់ប្រម៉ូទផលិតផលរបស់ខ្លួនឯងឆ្លៀតគូណាក៏ប្រើអឺការគិតផងមិនចឹងឧបត្ថម្ភលុយទៅប្រមាណទៅ50ម៉ឺន1លាន2លានអីទៅតាមការសម្រេចចិត្តរបស់ក្រុមហ៊ុនទៅឧបត្ថម្ភស្រាបៀអញ្ចឹងដែរអានេះដូចជំរុញឲ្យគ្នាផឹកឲ្យផឹកដល់ឥឡូវពងល្អពងឲ្យវឹកខាត់ស្រាប់តែពេល3ខែក្រោយទើបមើលធឿនធីរ៉ាឧទាហរណ៍ថាបានស្រាបៀគេឧបត្ថម្ភអានោះឡើងដុសក្បាលពុះស្អុយបាយឡើងកើតចប់ចប់ហ្មងđấyពូនិយាយចឹងហ្នឹងមិនចឹងហើយមានក្រុមហ៊ុនណាមួយនោះឮថាឲ្យដីឡូទៀតឲ្យដីឡូដល់ដល់ដល់អាបងធីរ៉ាទៀតហ្នឹងអាហ្នឹងការលើកទឹកចិត្តហើយមិនចំពោះថាធីរ៉ាមួយទេចំពោះគុណខ្មែរកីឡាករក្រោយក្រោយទៀតឲ្យតែមានគេហៅថាការប្រកួតឬក៏ទទួលបានជ័យជំនះជូនដល់ជាតិជូនដល់មាតុភូមិថាបងប្អូនខ្មែរយើងអត់មើលភ្នែកអត់មើលនឹងអត់ស្ងាត់ទេជួយដូចធឿនធីរ៉ាអញ្ចឹងជួយដូចគ្នាអញ្ចឹងតិចច្រើនមិនដឹងប៉ុន្តែគឺដឹងតែជួយហ្មងអេបើពូមិនសូវពូក៏មិនអ្នកមានលុយមានធនធានអីទេអានឹងពូជួយតាមលទ្ធភាពរបស់ពូទេពូជួយធីរ៉ាមកចំណាយទៅមកចំណាយក៏ទុកទៅវត្តភ្នំទៅអញ្ចឹងក៏យើងក៏បានសប្បាយចិត្តដែរ។